សេចក្តីជូនដំណឹងរាជរដ្ឋាភិបាលថៃប្រកាសអនុញ្ញាតឲ្យអ្នកដំណើរមួយចំនួនចូលក្នុងប្រទេសថៃស្ថានទូតនៃព្រះរាជាណាចក្រកម្ពុជាប្រចាំព្រះរាជាណាចក្រថៃមានកិត្តិយសសូមជម្រាបជូនដល់សាធារណជនជាពិសេសបងប្អូនប្រជាពលរដ្ឋសិស្សនិស្សិតដែលកំពុងសិក្សានិងធ្វើការនៅក្នុងប្រទេសថៃទាំងអស់មេត្តាជ្រាបថា រដ្ឋាភិបាលថៃបានប្រកាសបន្ធូរបន្ថយអនុញ្ញាតឲ្យអ្នកដំណើរមួយចំនួនចូលមកកាន់ប្រទេសថៃបានចាប់ពីថ្ងៃទី1ខែកក្កដាឆ្នាំ2020នេះតទៅតាមលក្ខខណ្ឌដូចខាងក្រោម1អ្នកមានសញ្ជាតិថៃ2អ្នកដែលទទួលបានការលើកលែងឬជាករណីដែលនាយករដ្ឋមន្ត្រីអនុញ្ញាតឬអញ្ជើញចូលមកប្រទេសថៃ3អង្គទូត មន្ត្រីកុងស៊ុលតំណាងអង្គការអន្តរជាតិឬតំណាងរដ្ឋាភិបាលនិងស្ថាប័នបរទេសដែលមកបំពេញបេសកកម្មនៅក្នុងប្រទេសថៃឬមន្ត្រីស្ថាប័នដែលក្រសួងការបរទេសអនុញ្ញាតតាមភាពចាំបាច់ព្រមទាំងស្វាមីភរិយាឪពុកម្ដាយឬកូនរបស់មន្ត្រីទាំងនោះ4អ្នកដឹកជញ្ជូនទំនិញចាំបាច់ប៉ុន្តែពេលបញ្ចប់ភារកិច្ច ត្រូវចេញពីប្រទេសថៃវិញភ្លាម5អ្នកបញ្ជាយានយន្តដែលមានភាពចាំបាច់ត្រូវចូលមកតាមភារកិច្ចដោយនឹងមានការកំណត់ពេលវេលាចាក់ចេញច្បាស់លាស់6ជនបរទេសដែលជាភរិយាស្វាមីជាជនជាតិថៃព្រមទាំងឪពុកម្ដាយឬកូនរបស់គាត់7ជនបរទេសដែលមានប័ណ្ណស្នាក់នៅឬមានផ្ទះនៅក្នុងប្រទេសថៃ8 ជនបរទេសដែលមានបានអនុញ្ញាតការងារឬបានទទួលការអនុញ្ញាតឲ្យចូលមកបំពេញការងារនៅក្នុងប្រទេសថៃព្រមទាំងស្វាមីភរិយានិងកូនរបស់គាត់9សិស្សនិងនិស្សិតបរទេសដែលសិក្សានៅក្នុងប្រទេសថៃព្រមទាំងអាណាព្យាបាលរបស់គាត់10ជនបរទេសដែលមានភាពចាំបាច់ត្រូវចូលមកព្យាបាលជំងឺនិងអ្នកអមដំណើរប៉ុន្តែ មិនមែនករណីចូលមកព្យាបាលជំងឺកូវីដ-19ទេជនបរទេសដែលទទួលការអនុញ្ញាតឲ្យចូលមកកាន់ប្រទេសថៃតាមការព្រមព្រៀងពិសេសរវាងប្រទេសថៃនិងប្រទេសនោះសមគាល់ជនដែលចូលមកប្រទេសថៃត្រូវអនុវត្តតាមលក្ខខណ្ឌការបរិច្ឆេទនិងគោលការណ៍ច្បាប់របស់ប្រទេសថៃច្បាប់ការទប់ស្កាត់ជំងឺឆ្លងនិងច្បាប់ដាក់ប្រទេសក្នុងគ្រាអាសន្ន និងត្រូវអនុវត្តតាមវិធានការសុខាភិបាលតឹងរ៉ឹងព្រមទាំងដាក់ខ្លួនឲ្យស្ថិតនៅដោយឡែកតាមទីតាំងដែលកំណត់ដោយរដ្ឋលក្ខខណ្ឌក្នុងការចូលប្រទេសថៃចំពោះអង្គទូតតំណាងបរទេសដែលថៃអញ្ជើញលិខិតបញ្ជាក់ពីស្ថានអាយកៈរាជទូតថៃនៅភ្នំពេញថាមន្ត្រីនោះអាចចូលមកប្រទេសថៃបាន Certificate of Entry លិខិតបញ្ជាក់សុខភាពសម្រាប់ធ្វើដំណើរ Fit to Travel, Fit to Fly, Health Certificate លិខិតបញ្ជាក់ថាមិនមានជំងឺ COVID-19 មិនលើស 72 ម៉ោងមុនការធ្វើដំណើរ Medical Certificate with COVID-19 Test Result លិខិតធានារបស់ស្ថាប័នបញ្ជូនថានឹងទទួលខុសត្រូវសម្រាប់ការព្យាបាលថែទាំសុខភាព ឬលិខិតបញ្ជាក់ថាសមីខ្លួនទទួលខុសត្រូវការចំណាយព្យាបាលជំងឺ COVID-19 នៅក្នុងអំឡុងស្នាក់នៅក្នុងប្រទេសថៃចំពោះសិស្សនិស្សិតនិងជនបរទេសដែលមានបានការងារលិខិតបញ្ជាក់ពីស្ថានអាយកៈរាជទូតថៃនៅភ្នំពេញថាអាចចូលមកប្រទេសថៃបាន Certificate of Entry លិខិតបញ្ជាក់សុខភាពសម្រាប់ធ្វើដំណើរ Fit to Travel Fit to Fly Health Certificate លិខិតបញ្ជាក់ថាមិនមានជំងឺ COVID-19 មិនលើស 72 ម៉ោងមុនការធ្វើដំណើរ Medical Certificate with COVID-19 Test Result បានធានារ៉ាប់រងសុខភាពសម្រាប់ការព្យាបាលជំងឺ COVID-19 និងការស្នាក់នៅក្នុងប្រទេសថៃក្នុងរង្វង់ទឹកប្រាក់គ្រប់ដប់ការចំណាយមិនតិចជាង 100,000 ដុល្លារអាមេរិក លិខិតធានាថាស្ថាប័ននោះត្រូវមានវិធានការដាក់ខ្លួនស្ថិតនៅដោយឡែកតាមរដ្ឋកំណត់ចំពោះអ្នកចូលមកព្យាបាលជំងឺ
លិខិតបញ្ជាក់ពីស្ថានអាយកៈរាជទូតថៃនៅភ្នំពេញថាអ្នកជំងឺនោះអាចចូលមកប្រទេសថៃបានសាធារណរដ្ឋអាមេរិកលិខិតបញ្ជាក់សុខភាពសម្រាប់ធ្វើដំណើរ fit to travel fit to fly health certificate លិខិតបញ្ជាក់ថាមិនមានជំងឺ covid 19 មិនលើស 72 ម៉ោងមុនការធ្វើដំណើរ medical certificate with covid 19 test result បានធានារ៉ាប់រងសុខភាពសម្រាប់ការព្យាបាលជំងឺ COVID-19 និងការស្នាក់នៅក្នុងប្រទេសថៃក្នុងរង្វង់ទឹកប្រាក់គ្រប់រំដាប់ការចំណាយមិនតិចជាង 100,000 ដុល្លារអាមេរិកលិខិតបញ្ជាក់ថាអ្នកជំងឺនឹងទទួលខុសត្រូវចំពោះការចំណាយក្នុងការព្យាបាលនិងការចំណាយនានាក្នុងអំឡុងស្នាក់នៅក្នុងប្រទេសថៃលិខិតធានាថាស្ថាប័ននោះត្រូវមានវិធានការដាក់ខ្លួនស្ថិតនៅដោយឡែកតាមរដ្ឋកំណត់ លិខិតបញ្ជូនអ្នកជំងឺពីមន្ទីរពេទ្យរបស់កម្ពុជាដែលបញ្ជាក់ថាត្រូវបន្តការព្យាបាលនៅថៃ លិខិតទទួលរបស់មន្ទីរពេទ្យនៅប្រទេសថៃនិងការរៀបចំទីកន្លែងដាក់ឲ្យស្ថិតនៅដោយឡែកមិនតិចជាង 14 ថ្ងៃអាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជនជាពិសេសបងប្អូនប្រជាពលរដ្ឋសិស្សនិស្សិតដែលកំពុងសិក្សានិងធ្វើការនៅក្នុងប្រទេសថៃទាំងអស់មេត្តាជ្រាបជាព័ត៌មាន ករណីបងប្អូនមានបញ្ហាប្រឈមសូមទំនាក់ទំនងមកកាន់ស្ថានទូតតាមរយៈ Facebook Page តាមរយៈលេខទូរស័ព្ទ 092 80 50 561 ផ្នែកកុងស៊ុលនិង 094 09 25 905 ផ្នែកទទួលបន្ទុកពលករថ្ងៃពុធ 11 កើតខែអាសាឍឆ្នាំជូតទូរស័ព្ទពុទ្ធសករាជ 2564 ទីក្រុងបាងកកថ្ងៃទី 1 ខែកក្កដាឆ្នាំ 2020